ទាំងនេះគឺជាការបោកប្រាស់ឲ្យប្រជាប្រដ្ឋខ្មែរដែលមិនយល់ពីកលល្បិចបោកប្រាស់នេះរួចហើយនាំគ្នាគ្រប់គ្រងដោយបានគិតថាជានយោបាយល្អតាមពិតគឺជាយុទ្ធសាស្ត្រដើម្បីបញ្ជាពេលឲ្យយួនហូជូកម្ពុជាឲ្យបានកាន់តែច្រើនឡើងថែមទៀតនិងដើម្បីយួនរៀបចំកងទ័ពឲ្យបានរឹងមាំនៅក្នុងទឹកដីកម្ពុជានិងរៀបចំស្ថាប័នយួនពីពេញកម្ពុជាសំរេចស៊ីបានបោកបញ្ឆោតខ្មែរដោយសកម្មភាពរកដំណោះស្រាយជាមួយចៅសកម្មភាពមួយទៀតរបស់សំរេចស៊ីគឺចូលរកកន្លែងអង្គុយនៅក្នុងសភាជាមួយហ៊ុនសែនទង្វើទាំងអស់នេះគឺសំរេចស៊ីបានធ្វើឡើងដើម្បីបំផុសមតិជាតិខ្មែរឲ្យបំភ្លេចរឿងយួនឈ្លានពានកម្ពុជាកំឲ្យប្រជាពលរដ្ឋខ្មែរមានកំហឹងឈឺចាប់ទៅលួនដើម្បីឲ្យកម្ពុជាអត់ថ្ងៃខ្លាចទៅជាទឹកដីយួនដោយស្របច្បាប់ដូចនៅកម្ពុជាក្រោមដែរសូមបងប្អូនប្រជាពលរដ្ឋខ្មែរនាំគ្នាតាមដានពិនិត្យមើលសកម្មភាពរបស់សំរេចស៊ីនិងកឹមសុខាឲ្យបានដិតដល់ស៊ីជម្រៅទើបអាចមើលយល់ថាអ្វីដែលសំរេចស៊ីនិងកឹមសុខាបានកំពុងធ្វើគឺចំណេញនយោបាយដល់យួនទាំងអស់និយាយឲ្យខ្លីគឺសំរេចស៊ីនិងកឹមសុខាក៏ជាកូនអុករបស់យួនដូចជាហ៊ុនសែនដូច្នោះដែរគឺបានត្រូវគេទិញបានរួចសាច់ទៅហើយខ្ញុំធ្លាប់បាននិយាយពីយុទ្ធសាស្ត្ររបស់ជួននៅវីដេអូឃ្លីបមុនរួចបើហើយគឺគេតាក់ទាញទិញនិងកំតិចបន្ទាប់ពីគេតាក់ទាញមិនបានទិញគឺជាដំណាក់កាលទី3ហើយគេនឹងចំណាយលុយដើម្បីទិញអ្នកនោះឲ្យបានដើម្បីឲ្យអ្នកដែលប្រឆាំងខ្លាយទៅ